សូមមិត្តភក្តិបងប្អូនបងប្អូនអរគ្នានេះគឺឧបករណ៍តម្លាក់ភ្លើងប៉ុន្តែអានេះមាន volume មូលអត់មានកន្លែងសេរីអំពែទេអាហ្នឹងខាងចូលវាចាប់ពី1ចាប់ពី4 V ដល់40 V ដែរហើយនឹងខាងចេញវាចាប់1.25ដល់36 V យើងសេរីអានេះនេះសេរី V ឡើងចុះដោយប្រើនេះ volume មូលអាហ្នឹងលេខកូដ IC វា40 16លេខកូដវា40 16តេស្ត3អំពែធ្វើការធម្មតានេះនេះស្រែឡើងគឺវាឡើងអញ្ចឹងនេះមើលលេខវាឡើងស្រែចុះវាចុះវិញលេខហ្នឹងយើងមូល volume វាហ្នឹងយើងចង់បានម៉ានវ៉លយើងមូលតាមហ្នឹងទៅអាហ្នឹងអត់វាក់យកទូលវិសរ៉េទេហើយហ្នឹងយើងមួលបិទពឹបចេះទៅគឺវាអត់មានភ្លើងចេញទេបើកមកប៉ាក់ចេះមានភ្លើងចេញធម្មតាអញ្ចឹងអាហ្នឹងមួយតែ10000ទេមិត្តភ័ក្តិបងប្អូនណាចង់បានអាច chat តាម TikTok ក៏បាន Telegram ក៏បានធ្វើការ3អំពែធ្វើការល្អអត់ក្តៅទេមានតែប្រើបានយូរអានេះបិទភ្លើងគឺអត់មានទេ។